បាទសូមគោរពជម្រាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេសយើងទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមធ្វើវីដេអូពិសេសមួយសូមលើកទឹកចិត្តដល់បងប្អូនដែលកំពុងតែរៀនក្បួនបញ្ចេញសំឡេងជាមួយខ្ញុំក្តីបងប្អូនដែលកំពុងតែរៀនអង់គ្លេសទូទៅក្តីខ្ញុំសូមធ្វើវីដេអូនេះលើកទឹកចិត្តឲ្យបងប្អូនយកចិត្តទុកដាក់នៅលើមេរៀនបញ្ចេញសំឡេងទោះបីយើងនិយាយមិនច្បាស់ដូចជាជនជាតិតែយើងនិយាយឲ្យច្បាស់ស្រួលស្ដាប់បាទជាពិសេសកូនសិស្សដែលកំពុងបន្តកុំឲ្យបោះបង់គឺត្រូវតែរៀននេះហើយវីដេអូនេះនឹងធ្វើឲ្យបងប្អូនយល់កាន់តែច្បាស់ថាក្បួនបញ្ចេញសំឡេងរបៀបបញ្ចេញសំឡេងភាសាអង់គ្លេសគឺសំខាន់បំផុតជាពិសេសគ្រូប្រសិនបើបងប្អូនដែលជាគ្រូបង្រៀនភាសាអង់គ្លេសនឹងមិនទាន់ចេះវាគួរតែរៀនឲ្យចេះយើងអាចស្រាវជ្រាវរៀនដោយខ្លួនឯងក៏បានអីក៏បានដែរតែបងប្អូនដែលអត់មានពេលវេលាអាចចុះឈ្មោះរៀនជាមួយខ្ញុំបាននៅក្នុង page ដេករៀនណាបងប្អូនបាទវគ្គរៀននេះបងប្អូនគឺយើងរៀនអំពីគេហៅថាIPA ក្បួនអានក្បួនបញ្ចេញសលេងហ្នឹងគឺសំខាន់ណាស់បងប្អូនបាទมันអាចអត់បានទេក្នុងនាមខ្ញុំជាគ្រូឬក៏ក្នុងនាមខ្ញុំជាអ្នកសិក្សាភាសាអង់គ្លេសផ្ទាល់ដោយសារតែយើងអត់មានបានឱកាសទៅរៀនមួយគ្រូបរទេសអញ្ចឹងយើងអត់ពិបាកបញ្ចេញសំឡេងហើយមិនដឹងថាពាក្យហ្នឹងអានថាម៉េចពេលខ្លះយើងអាចដឹងក្បួននេះទៅយើងរៀនឆែកខ្លួនឯងនៅក្នុងវគ្គហ្នឹងគឺខ្ញុំមានបង្រៀនស្រៈចែកបងប្អូនបាទសួរតែស្រៈនេះវាពិបាកចាំទេបងប្អូនដំបូងឡើងអាចថាពិបាកអីខ្លះក៏ប៉ុន្តែវាមិនមែនបានន័យថាយើងមិនចាំទេនៅក្នុងខ្ញុំរើសពាក្យច្រើនឥឡូវឧទាហរណ៍ពាក្យនេះមួយបងប្អូនមកមើលពាក្យនេះយើងឃើញស្រៈអូហើយនិងស្រៈអូអញ្ចេះយើងអាចបញ្ចេញសំឡេងថា robot អីចឹងមកមែនទេបងប្អូនបាទអាចថា robot អីចឹងមកក៏ប៉ុន្តែក្រោយពីយើងរៀនIPA ហើយបានយើងដឹងថាអានេះស្រៈនេះសម័យថាបងប្អូនចាំហើយដល់ពេលយើងទៅឆែកនៅក្នុងវចនានុក្រមផ្ទៀងផ្ទាត់ស្ដាប់សំឡេងជនជាតិមកបានដឹងថាអានេះយើងអានថា robot មិនមែន robot ទេអានថា robot សួរតែអីលោកគ្រូ robot ក៏ ro ទៅវាមិនអីទេថាវាមិនអីទេតែយើងព្យាយាមធ្វើម៉េចរៀនឲ្យច្បាស់ក្រោយពីយើងដឹងវាហើយគឺច្បាស់មែនទែនបងប្អូនបាទគឺគេអានខុសគេនិយាយខុសយើងដឹងរៀនដើម្បីដឹងណាហើយដូចពាក្យប្រទេសពាក្យថាប្រទេសនេះបងប្អូនយើងអានតែ country ជាទូទៅអានតែ country អីចឹងមកក៏ប៉ុន្តែនៅពេលដែលយើងរៀនស្រៈវាយើងដឹងរបៀបឆែកមកវាមិនអានតែ country ទេអានេះស្រៈនេះអានេះស្រៈអ៊ីអញ្ចឹងគេអានថា country មិនមែន country ទេអាន country អូខេបាទ country ហើយយើងមានអំណះអំណាងច្បាស់លាស់ដោយការរៀនវាយើងឆែកពាក្យនៅក្នុងវចនានុក្រមបើសម័យឥឡូវគេមិនអង្គុយបើកចេះទេបងប្អូនបាទហើយមានវចនានុក្រមតាមអនឡាញអីហ្នឹងខ្ញុំនឹងណែនាំហើយខ្ញុំយកពាក្យប្របាក់ច្រើនដែលយើងអាននិយមអានខុសមករៀនជាមួយគ្នាអូខេអញ្ចឹងយើងបង្កើតត្រឡប់ឆែកពាក្យណាដែលអត់ច្បាស់យើងដឹងយើងឆែកដល់ខ្លួនឯងអញ្ចឹងទៅដូចពាក្យក្មេងពាក្យកូនក្មេងនេះយើងអាចទៅអានថា children អញ្ចឹងមកខ្លះអ្នកខ្លះបងប្អូនខ្លះក៏ប៉ុន្តែដល់ពេលយើងទៅឆែកនៅក្នុងវចនានុក្រមក្បួនអានរបស់គេបែរជាបញ្ចេញសលេងអានេះបងប្អូនហ្នឹងស្គីគេញ៉ៃញ៉ៃមិនគ្រូអាហ្នឹងញ៉ៃញ៉ៃបែបអត់ញ៉ៃញ៉ៃទេបងប្អូនពេលយើងរៀនឆែកយូរទៅស្វំហើយពាក្យណាថ្មីយើងអត់ច្បាស់គឺអត់អាចទេគឺត្រូវទៅឆែកវាអញ្ចឹងដល់ពេលយើងឆែកក្នុងវចនានុក្រមទៅអានេះយើងអានតែ children បន្តិចទៀតខ្ញុំផ្សំពាក្យហ្នឹងយកមកអានទាំងអស់គ្នាណាអានតែ children មិនមែន children ទេអូខេ children alright ដូចពាក្យនេះពាក្យនេះយើងអាចថាអានជាធម្មតា O និង O នេះវាសលេងវា fort អញ្ចឹង fort ក៏ប៉ុន្តែដល់ពេលយើងមកឆែកពាក្យទៅវាមិនមែនអានថា fort ទេបងប្អូនអានេះស្រៈអញ្ចឹងមិនអានថា effort ទេយើងអានថា effort alright effort មិនមែន effort ទេអញ្ចឹងបងប្អូនបាទទេគ្រូឯងគេអានតែ effort គ្រូឯងមកអាន effort មិនអីខ្ញុំមិនមែនបីដាភាសាអង់គ្លេសទេខ្ញុំរៀនពីក្បួនពីច្បាប់របស់ខ្ញុំបាទសូម្បីតែពាក្យខ្លះក៏ខ្ញុំនៅអានខុសដែរបងប្អូនបាទអូខេអញ្ចឹងក៏យើងនៅឆែកជាមួយគ្នា alright ពាក្យមួយទៀតបងប្អូនពាក្យថាកម្រង
ពាក្យថាកម្រងនេះយើងអានថា project pro អីចឹងមកមែនទេដល់ពេលយើងទៅឆែកមើលទៅយើងអានស្រៈបូកនឹងស្រៈអញ្ចឹងយើងអានថាម៉េច project ណាបងបានអូខេ project កម្រងអីចឹងមក right ឥឡូវពាក្យថាបន្លែនេះយើងអាចអានថា vegetable ចឹងមកតាមក្បួនតាមទម្លាប់ដែលយើងរៀនពីមុនមកអាចថាត្រឡប់ខុសអីចឹងមកក៏ប៉ុន្តែកាលណាដែលយើងរៀនក្បួននេះហើយគឺបើសិនជាពាក្យនឹងថ្មីយើងអត់ចេះបញ្ចេញសលេងយើងត្រូវរៀនឆែកវានៅក្នុងវគ្គហ្នឹងគឺខ្ញុំបរៀនរបៀបឆែកហើយសួរតាំងលោកគ្រូរៀនវគ្គហ្នឹងហើយបញ្ចេញសលេងច្បាស់ហើយខ្ញុំខ្លាំងឯអត់ហ៊ានធានាទេនៅតែមិនហ៊ានធានាអញ្ចឹងដល់រាបណាដែលបងប្អូនមិនបង្កើតទម្លាប់អានទម្លាប់ឆែកដល់ខ្លួនឯងបាទខ្ញុំគាត់តែបង្ហាញផ្លូវជាកលឹះជា map ទេហើយបងប្អូនខ្លាំងមិនខ្លាំងបកែមិនបកែអានោះឬបងប្អូនខ្ញុំអត់ធានាទេដែលនិយាយដល់ស្មោះអត់ធានាទេណាបើបងប្អូនព្យាយាមឆែកអីដល់ខ្លួនឯងអាហ្នឹងគឺចេះតែបើឲ្យខ្ញុំធានាអត់ហ៊ានទេបងប្អូនបាទចេះអានថាម៉េច vegetable មិនអាន vegetable ទេចេះអានថាម៉េច vegetable អូខេ vegetable alright ហើយដល់ពេលយើងអានចឹងហើយយើងអាចទៅផ្ទៀងផ្ទាត់ស្ដាប់មួយបរទេសអីបានរៀនថាតាមយូរទៅវាគង់តែចេះទេណាស់តែយើងមិនរៀនមិនបង្កើតត្រឡប់ឆែកវាហើយត្រឡប់យើងច្រើនតែពឹងគ្រូថាមិនអានអញ្ចឹងហើយខ្ញុំដឹងថាយើងជាសិស្សយើងពឹងគ្រូវាជារឿងត្រឹមត្រូវហើយក៏ប៉ុន្តែមានពេលខ្លះទាំងខ្ញុំទាំងគេវាអាចផ្្លាត់វាអាចខុសអីបើដែរបើថាលោកគ្រូមិនបានរៀនអានចេះទៀតគឺគាត់ខុសដល់ដឹងខ្លួនទៀតមិនបន្ទោសទេតែខុសដោយមិនដឹងខ្លួនខុសតគ្នាអញ្ចឹងយើងរៀនអានេះទៅវាល្អអញ្ចឹងបងប្អូនបាទដល់ពេលអានេះវិញអ្នកតមសាច់ដូចអ្នកញ៉ាំអាហារបន្លែអត់ញ៉ាំសាច់ទេអញ្ចឹងអានេះអានថាម៉េចវិញ vegetarian ឬក៏ម៉េចដល់ពេលយើងមើលមកគេមើលម៉េច which អានេះសញ្ញានេះគឺ stress សលេងតម្លាក់ចុះស្រៈអាហើយនឹងអៀន vegetarian មិនមែន vegetarian ទេ vegetarian អូខេអ្នកតមដែលគេហៅថាអីគេអ្នកញ៉ាំអាហារបួសសំដៅដល់ការញ៉ាំបន្លែអញ្ចឹងណាបងប្អូនបាទអញ្ចឹងវាសំខាន់មែនទែនហើយបងប្អូនក៏គួរតែយកចិត្តទុកដាក់លើវាណាបងប្អូនណាបាទគួរតែយកចិត្តទុកដាក់លើវាកុំឲ្យសំខាន់ណាស់និយាយទៅសំខាន់មែនទែនបងប្អូនគួរតែរៀនណាបាទគួរតែយកចិត្តទុកដាក់លើវាឥឡូវពាក្យនេះយើងអាចអានថា educate អីចឹងមក educate អីចឹងទៅណាបងប្អូនបាទ educate ណា AATE នេះច្រើនតែ A មែនទេដល់ពេលយើងមកមើលវាអញ្ចឹងមកបាទ educate មិនមែនA ទេអានថា educate អូខេអញ្ចឹងវាសំខាន់ណាស់បងប្អូនបាទដែលយើងត្រូវរៀនឆែកវាថាម្ដងហើយម្ដងទៀតវាជារឿងដែលត្រូវតែរៀនដោយពាក្យថាកំណាញ់នេះអានថា stinky ឬក៏យ៉ាងម៉េចយើងឧទាហរណ៍សម័យតែយើងអត់ចេះអាពាក្យហ្នឹងទេតែយើងចេះក្បួនអានក្បួនឆែកពាក្យដល់ពេលយើងមកមើលមកអានេះយើងអានថាស្រៈ stingy អញ្ចឹងអានថា stingy មិន stinky ទេកំណាញ់អានថា stingy កំណាញ់អូខេខ្ញុំធ្លាប់អានថា stinky បងប្អូន stinky ដល់ពេលរៀនឆែកវាទៅបានដឹងថាអូអាហ្នឹងវាបញ្ចេញសំឡេងថា stingy មិនមែន stinky ទេអូខេបាទអាហ្នឹងវាជារឿងអញ្ចឹងឧទាហរណ៍ពាក្យនេះមួយទៀតបងប្អូនបាទនេះពាក្យភាពរីករាយនេះខ្ញុំពីមុនអានតែ pleasure URE នេះគឺត្រឡប់រៀនមកដល់ពេលរៀនមកឆែកអាពាក្យនេះមកវាមិនមែនអានតែ pleasure ទេយើងអានថា pleasure អានេះអក្សរលេខ3នេះអក្សរ j បូកនឹងស្រៈអញ្ចឹងអានថា pleasure មិនមែន pleasure ទេ pleasure alright មិនមែន pleasure ទេណាអញ្ចឹងទៅបានថាលោកគ្រូឯងហ៊ានអីបានហ៊ានមិនបានអានតែ pleasure ថាគេខុសខ្ញុំមិនហ៊ានថាខុសទេតែខ្ញុំរៀនមកឆែកមកវាឃើញអញ្ចឹងអានថា pleasure it's my pleasure មិន in my pleasure ទេអញ្ចឹងបងប្អូនបាទហើយក៏ខ្ញុំមិនហ៊ានថាខ្ញុំខ្លាំងជាងគេទេយើងកុំគិតណាខ្លាំងជាងណីសំខាន់យើងរៀនឲ្យត្រូវតាមក្បួនវាទៅណាគេខ្លាំងអីបកកាយអីជារឿងរបស់គេទេយើងរៀនឲ្យតែត្រូវទៅបានហើយអូខេ
đăng cái buôn hai chai chai bây giờ mình thua tí ảnh bây giờ rương bao dương đấy sân bao dương mình nào mà không ba ok lấy pia môi tiền pia này dân an thầm mạch sầm mày mới thâu thò tại dương khơi chẳng là dân an thầm mạch con khúa con kêu dương vật đằng chẳng dương chai được trong quá trình nào nó còn máu vì khơi nhà pia này khơi óng con chẳng an thầm mạch conquer ប្រតែយកឈ្នះគ្រប់គ្រងឬធ្វើអាណានិគមអីចឹងណាបាទ conquer ណាយកឈ្នះលើឬក៏គ្រប់គ្រងវាប្រែបានច្រើនឥឡូវឧទាហរណ៍ថាខ្ញុំយកពាក្យទាំងអស់ហ្នឹងមកដាក់ជា paragraph មួយយើងរៀនអានទាំងអស់គ្នាពាក្យ highlight ហ្នឹងឧទាហរណ៍តែយើងអានអត់ច្បាស់យើងឆែកមកណា My native country is Cambodia អញ្ចឹងពាក្យនេះធ្លាប់អានតែ country យើងកែវាមកMy native country is Cambodia. I love my Cambodian children, men children there. They are making a robot, men robot there. But you read to compete with other foreign children, men children there. Okay. My native country is Cambodia. I love my Cambodian children. They are making a robot to compete with other foreign children. So yeah, my native country is Cambodia. I love my Cambodian children. They are making a robot to compete with other foreign children. នៅពេលដែលយើងអានមួយច្បាស់ហើយយើងចង់និយាយញាប់បណ្ណាក៏បានដែរកុំឲ្យញាប់ខុសបញ្ចេញសលេងច្បាស់មក alright ដូចខ្ញុំជម្រាបចឹងថាការបញ្ចេញសលេងរបស់ខ្ញុំវាមិនអាចដូចជនជាតិទេតែគាត់តែវាស្រួលស្ដាប់តែប៉ុណ្្នឹងឯងយើងរៀនតែប៉ុណ្្នឹងបងប្អូនបាទអូខេបាទឥឡូវយើងមក paragraph មួយទៀត Because of our great effort no because of our great efforts I believe that we will win a reward our next project Our next project is to plant healthy vegetables in order to sell to those vegetarians who do not eat meat. Vậy đấy không bạn? Ok. Chẳng những ăn mùi sấn để mà tóm những ăn nhóp cả bàn đại. So because of our great efforts, I believe that we will win a reward. Our next project is to plant healthy vegetables in order to sell to those vegetarians who do not eat meat. Alright? Nhưng mau paragraph trongក្រោយមួយទៀត I always educate our Cambodian kids or children not to be stingy. Means stingy, alright? Not to be stingy. Be helpful to each other. To bring pleasure? No. To bring pleasure to our nation, we must conquer our laziness and work hard days and nights. Okay? បាទចឹងយើងរៀនអានវាម្ដងមួយមកចឹងខ្ញុំច្រើនតែយកមកតែងហើយអានវាមួយអញ្ចឹងនៅក្នុងមេរៀនហ្នឹងខ្ញុំជ្រើសរើសយកពាក្យបងប្អូនជ្រើសរើសយកអញ្ចឹងIPA ដែលខ្ញុំបរៀននេះបងប្អូនដែលអត់មានពេលទៅស្រាវជ្រាវអាចចុះឈ្មោះរៀនវគ្គហ្នឹងបានឬក៏បងប្អូនដែលអាចទៅចង់រៀនស្រាវជ្រាវខ្លួនឯងបងប្អូនរៀន IPA ទៅរៀនខ្លួនឯងទៅតែខ្ញុំគាត់តែជម្រាបថាវគ្គសិក្សានេះគឺខ្ញុំបរៀនដល់កូនសិស្សណាដែលចង់បញ្ចេញសម្លេងឲ្យបានត្រឹមត្រូវណាបងប្អូនតែអាហ្នឹងគេហៅថា IPA បងប្អូនសេវាទៅបាទគេហៅថា International Phonetic Alphabet គេថាអក្សរគេហៅថាអក្ខរក្រមក្បួនបញ្ចេញសម្លេងបែបអន្តរជាតិនៅក្នុងហ្នឹងវាមានវាអត់មានអីពិបាកទេបើយើងរៀននោះបងប្អូនបាទវាមានស្រៈវាដូចជាស្រៈអញ្ចឹងបងប្អូនបាទវាមានស្រៈអស្រៈអាយហ្នឹងប៉ុន្តែពេលដែលខ្ញុំបរៀនហ្នឹងគឺខ្ញុំយកមួយហើយខ្ញុំរើសពាក្យបាទហើយខ្ញុំឲ្យហាត់អានអីចឹងមក
thà bom ôn thà tam cho năm tích riêng ông lễ bờ sân thì dương cha hơi ở bàn riêng môi kêu chôn chiết đây dương ở đăng tại chấp ba an mất riêng đi tới dương riêng chạy bì đặc luôn anh bật mà đòn tích á ôn thì họ biển đi sạ bia sạ ở chẳng máu trong miền ôn thì họ riêng chẳng hay bom ôn cho năm bia mà đòn tích chẳng máu and travel mà mình travel lại thì chẳng bom ôn bạn thấy trong miền ôn thì họ điệt I want to travel abroad chẳng clear mùi bây giờ ôn thì họ mùi trong lớp máu an chu điệt chẳng với cô na tại bom ôn ai chập vô bà nó chi gì mà đòn tịnh tử chẳng có bom ôn bạn chẳng person cho bom ôn chập vào rom trong sắc sái bom ôn ai inbox nó không page để cho đến đấy su nom vì vẹn này trong tha sầm khăn này chỉ phải say lục ru đã cứu cua tại riêng từng ọc nè dương bạc ca tầm lọp riêng chai pi và riêng đào sa rồi có bom ôn đại riêng ông lấy cua này nom kia riêng năng đâm bây giờ dương riêng và tranh sầm lên nhà ban cho bà lo chuyện muốn nó bom ôn trongประหยัดtừng ọc kia tới bom ôn bà ok chẳng bom ôn con sai dân là chụp kia nào vật ô mê riêng sắc xa từng ọc kia nó bom ôn bà xong ọc cún xong chụp đẹp liền bye bye